បាទជាថ្មីម្ដងទៀតលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិនៅថ្ងៃសុក្រទី4ឧសភានេះបន្តអំពាវនាវឲ្យប្រជាពលរដ្ឋម្ចាស់ឆ្នោតដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិធ្វើពហិការគុំទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះលោកសំរងស៊ីថ្លែងនៅក្នុងវីដេអូឃ្លីបមួយដែលលោកបង្ហោះតាមទំព័រ Facebook នៅថ្ងៃទី4ឧសភានេះដោយអះអាងថាវិធីមិនទៅបោះឆ្នោតបែបនេះជាជំរើសសមស្របនិងស័ក្តិសិទ្ធិពហិការមិនទៅបោះឆ្នោតគឺជាជំហរនិងកាយវិការមួយដ៏ថ្លៃថ្នូរត្រឹមត្រូវនិងមានប្រសិទ្ធភាពសមស្របទៅនឹងការតស៊ូដោយអហិង្សាដើម្បីបុព្វហេតុមួយដ៏ត្រឹមត្រូវដោយដែលបានផ្ដួចផ្ដើមដោយលោកមហាត្មាកន្ធិនៅប្រទេសឥណ្ឌានិងវីរៈបុរសជាច្រើនទៀតក្នុងពិភពលោកជាសន្និដ្ឋានបើប្រជាពលរដ្ឋខ្មែរច្រើនលើសលប់ធ្វើពហិការមិនទៅបោះឆ្នោតឲ្យគណៈបកណាទាំងអស់បើមិនមានឈ្មោះគណៈបកសង្គ្រោះជាតិលើសន្លឹកឆ្នោតនោះទេយើងនឹងរួមចំណែកទាំងអស់គ្នាដើម្បីដកភាពស្របច្បាប់ពីការបោះឆ្នោតคล้ายๆខាងមុខនិងដកភាពស្របច្បាប់ពីរបបប្រជាដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យឲ្យដែលពិភពលោកកំពុងតែថ្កោលទោសមានតែជំហរនិងកាយវិការពហិការបែបនេះទេដែលអាចនាំមកនូវការផ្លាស់ប្ដូរឆ្ពោះទៅរកសេរីភាពនិងយុត្តិធម៌ដូចយើងចង់បានទាំងអស់គ្នាបាទសារអំពាវនាវជាថ្មីរបស់លោកសំរងស៊ីនេះធ្វើឡើងតែប៉ុន្មានម៉ោងប៉ុណ្ណោះក្រោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសរសេរសារព្រមានអ្នកហ៊ានប្រកាសកុំឲ្យពលរដ្ឋទៅបោះឆ្នោតបែបនេះលោកហ៊ុនសែនបានសរសេរនៅលើ Facebook របស់លោកនៅថ្ងៃទី4ឧសភាដដែលនេះថាការបោះឆ្នោតនៅថ្ងៃទី29កក្កដាឆ្នាំ2018ខាងមុខនេះគឺមានសារៈសំខាន់ខ្លាំងណាស់លោកបានចោទថាការឃោសនាមិនឲ្យពលរដ្ឋទៅបោះឆ្នោតគឺរំលោភច្បាប់ស្ដីពីការជ្រើសតាំងតំណាងរាស្ត្រលោកហ៊ុនសែនថែមទាំងលើកយករដ្ឋធម្មនុញ្ញមករំលឹកអំពីការធានាសិទ្ធិជាមូលដ្ឋានរបស់ពលរដ្ឋខ្មែរគឺសិទ្ធិបោះឆ្នោតនិងសិទ្ធិឈរឈ្មោះបោះឆ្នោតក្នុងរបបដឹកនាំប្រជាធិបតេយ្យសេរីពហុបកថែមទៀតផងអ្នកវិភាគយល់ថាមុននឹងលោកហ៊ុនសែនលើកពីទស្សនវិជ្ជាច្បាប់មកចោទប្រកាន់អ្នកដែលអំពាវនាវកុំឲ្យពលរដ្ឋទៅបោះឆ្នោតលោកត្រូវពិនិត្យមើលទស្សនវិជ្ជានយោបាយជាមុនសិនព្រោះដំណើរការបោះឆ្នោតនាពេលនេះគឺកម្ពុជាកំពុងមានវិបត្តិនយោបាយដែលមិនទាន់ត្រូវបានដោះស្រាយនៅឡើយប្រធានក្រុមអ្នកវិភាគវេក្មេងលោកហងវិទូថានេះមិនមែនជារឿងចម្លែកទេដែលលោកហ៊ុនសែនចោទប្រកាន់ថាការឃោសនាមិនអោយពលរដ្ឋទៅបោះឆ្នោតជាអំពើល្មើសច្បាប់ព្រោះវាធ្វើឲ្យខូចប្រយោជន៍ដល់របបលោកហ៊ុនសែនតាមពិតត្រង់ចំណុចត្រង់នេះខ្ញុំទទួលស្គាល់ថាបើយើងនិយាយពីរឿងការបញ្ចេញមតិតតងនឹងរឿងការបោះឆ្នោតអីតតងនឹងដំណើរនេះវានៅក្នុងច្បាប់វាបច្ចុប្បន្នលក្ខណៈមួយដែលហៅថាបើសិនជាបំពេញគឺមានន័យថាវានឹងខុសច្បាប់ក៏ប៉ុន្តែត្រូវមើលដែរថាតើច្បាប់ហ្នឹងបង្កើតឡើងដោយយុត្តិធម៌ទេបើជួនកាលនៅក្នុងប្រទេសខ្មែរច្បាប់ខ្លះហ្នឹងគឺបានបង្កើតឡើងដោយឯកបកជាស្ដែងក្នុងប្រទេសខ្មែរហ្នឹងគឺมันមានការចូលរួមពីប្រជាជនផងអាហ្នឹងយើងត្រូវមើលតាមហ្នឹងទៀតណាបាទលោកសំរងស៊ីចាត់ទូគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកត្រូវបានបំផ្លាញចោលអស់ហើយដោយសារតែការរំលាយគណៈបកសង្គ្រោះជាតិនេះតែម្ដងលោកសំរងស៊ីបន្ថែមថាការដែលមានគណៈបកនយោបាយច្រើននិងបង្កើតថ្មីហូហែគឺគ្រាន់តែជាការលំអឲ្យបង្ក្រប់កិច្ចដើម្បីឲ្យរបបផ្ដាច់ការសពថ្ងៃអាចបន្តកាន់អំណាចបានតទៅទៀតតែប៉ុណ្ណោះគណៈបកដទៃទៀតដែលមកចូលរួមក្នុងការបោះឆ្នោតដោយឆ្លៀតឱកាសចង់កេងចំណេញពីអវត្តមានគណៈបកសង្គ្រោះជាតិគឺក្រន់តែមកលំអឆាកល្ខោនឲ្យរបបផ្ដាច់ការរៀបចំការបោះឆ្នោតคล้ายๆដើម្បីបន្តអំណាចរបស់ខ្លួនតែប៉ុណ្ណោះសូមបងប្អូនជនរួមជាតិនិងក្មួយៗទាំងអស់កុំចាប់អារម្មណ៍និងកុំឲ្យតម្លៃគណៈបកតូចៗដែលទើបតែបង្កើតក្នុងពេលថ្មីៗនេះយើងអាចប្រៀបធៀបគណៈបកទាំងនោះទៅនឹងសัตว์អំពិលអំពែកដែលចេញមកប្រងព្រាតពេលរដូវបោះឆ្នោតម្ដងភ្លឹបផ្លែតភ្លឹបផ្លែតតែរលត់បាត់ទៅវិញក្រោយពីការបោះឆ្នោតបាទនាយកប្រតិបត្តិអង្គការខុំហ្វ្រែលូគុលបញ្ញាធ្លាប់លើកឡើងថាការបោះឆ្នោតបែបប្រជាធិបតេយ្យសេរីពហុបកគឺត្រូវមានគណៈបកច្រើននិងសង្គមស៊ីវិលឯករាជ្យក៏ប៉ុន្តែអ្វីដែលចាំបាច់បំផុត
ដើម្បីឲ្យការប្រកួតមានលក្ខណៈស្របច្បាប់ លោកហ៊ុនសែនសរសេរសារក្នុងទំព័រ Facebook របស់លោកថាលោកបានទទួលសារនិងទូរស័ព្ទមួយចំនួនសាកសួរពីសុខភាពស្របពេលដែលការប្រកួតក្នុងការបោះឆ្នោតខាងមុខគ្មានគូប្រកួតលោកតទៅទៀតលោកហ៊ុនសែនបង្ហាញការហាត់សមថែសុខភាពរបស់លោកតាមរយៈការបង្ហោះរូបថតដែលលោកកំពុងហាត់ប្រាណប្រមាណ20សន្លឹកនៅថ្ងៃទី4ខែឧសភានេះហើយប្រហែលជាគ្រាន់តែធ្វើឡើងដើម្បីបន្សាព័ត៌មានអំពីស្ថានភាពទ្រុឌទ្រោមផ្នែកសុខភាពរបស់លោកតែប៉ុណ្ណោះលោកហ
2017 កន្លងទៅស្ថានភាពរបស់លោកហ៊ុនសែនមានការប្រែប្រួលខ្លាំងដោយសារតែក្នុងរយៈពេលមិនដល់3ខែផងលោកត្រូវទៅសម្រាប់ព្យាបាលជំងឺនៅក្រៅប្រទេសដល់ទៅ2ដងលោកហ៊ុនសែនមិនចង់បានសារជូនពរពីអ្នកគាំទ្រលោកដែលចង់ឃើញលោកមានសុខភាពល្អនោះឡើយលោកចង់បានតែម្យ៉ាងគឺសុំឲ្យគេបោះឆ្នោតឲ្យលោកដើម្បីលោកបានបន្តក្រាញអំណាចយូរអង្វែងតទៅទៀតបាទលោកនៅនាងពេលនេះកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគជបបានចាប់ផ្ដើមយុទ្ធនាការថ្ងៃដំបូងដោយនាំគ្នាចុះទៅពន្យល់គ្រូបង្រៀនគរុសិស្សនិងក្រុមសិស្សានុសិស្សប្រមាណ800នាក់នៅសាលាគរុកសលនិងវិក្រតកាខេត្តតាកែវគ្រូបង្រៀននៅខេត្តតាកែវម្នាក់ឲ្យដឹងថាលោកសឹកវុនហុកប្រធានគជបមកពីគណៈបកកណ្ដាលអំណាចបានព្យាយាមបកស្រាយការពីដំណើរការបោះឆ្នោតដែលគ្មានវត្តមានបកប្រឆាំងនិងប្រតិកម្មចំពោះការអំពាវនាវរបស់លោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិមិនអោយពលរដ្ឋទៅបោះឆ្នោតការចុះទៅជួបពន្យល់ពលរដ្ឋម្ចាស់ឆ្នោតដោយផ្ទាល់ពីប្រធានគជបនេះធ្វើឡើងក្រោយពីពេលលោកសំរងស៊ីបានទទូចឲ្យអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនិងពលរដ្ឋទូទៅចែកចាយខិត្តប័ណ្ណអំពាវនាវគុំទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខសង្គមស៊ីវិលក្លំមើលការបោះឆ្នោតនិងសមាគមគ្រូបង្រៀនឯករាជ្យខេត្តតាកែវមើលឃើញថាយុទ្ធនាការនេះនឹងមិនមានប្រសិទ្ធភាពអាចបង្វែរឆន្ទៈរបស់អ្នកបោះឆ្នោតឲ្យងាកមកចាប់អារម្មណ៍នឹងការបោះឆ្នោតដែលគ្មានវត្តមានគណៈបកប្រឆាំងបានឡើយពួកគេយល់ថាប្រសិនបើរបបក្រុងភ្នំពេញព្រមបន្ទន់អេរីយ៉ាបតអនុញ្ញាតឲ្យមានវត្តមានគណៈបកប្រឆាំងក្នុងការប្រគួតប្រជែងការបោះឆ្នោតនិងយល់ព្រមឲ្យមានសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានចូលរួមក្នុងដំណើរការបោះឆ្នោតដែរទើបជាការប្រសើរក្នុងការទាក់ទាញប្រជាពលរដ្ឋឲ្យទៅបោះឆ្នោតមន្ត្រីជាន់ខ្ពស់អង្គការ Confrère Lucon សវាងយល់ថាយុទ្ធនាការពន្យល់អ្នកបោះឆ្នោតនៅតាមមូលដ្ឋាននេះទោះជាប្រធានគជបចេញមុខដោយផ្ទាល់ទៅពន្យល់ម្ចាស់ឆ្នោតយ៉ាងណាក៏មិនអាចធ្វើឲ្យពលរដ្ឋផ្លាស់ប្ដូរចិត្តបានឡើយយល់ឃើញថាវាល្អហើយសម្រាប់លោកក្នុងការចូលរួមបង្ហាញអំពីការបោះឆ្នោតក៏ប៉ុន្តែมันអាចការចោះរបស់លោកសម្រាប់តាក់ទាញប្រជាពលរដ្ឋឲ្យសម្រេចចិត្តថាយ៉ាងណាគឺมันអាចបានទេវាគ្រាន់តែជាការបង្ហាញទេណាអញ្ចឹងការសម្រេចចិត្តការគិតគឺថាទៅលើប្រជាពលរដ្ឋទៅដែរបាទបានអ្នកខ្លលមើលការបោះឆ្នោតមើលឃើញថាដើម្បីអាចតាក់ទាញពលរដ្ឋឲ្យចូលរួមការបោះឆ្នោតបានច្រើនគូជបតែម្នាក់ឯងមិនមែនអាចធ្វើទៅរួចទេលុះត្រាណាមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធបន្ថែមទៀតដូចជាគណៈបកនយោបាយសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងភាគីពាក់ព័ន្ធជាច្រើនទៀតបលូននេះជាទីមេត្រីកិច្ចពិភាក្សាស្តីពីបទពិសោធន៍ក្នុងសម័យខ្មែរក្រហមនឹងរៀបចំធ្វើឡើងនៅល្ងាចថ្ងៃអង្គារទី8ខែឧសភាចាប់ពីម៉ោង7កន្លះដល់ម៉ោង9យប់នៅសាកលវិទ្យាល័យ Stanford ក្នុងរដ្ឋ California កញ្ញាហេងសារ៉ានិស្សិតឆ្នាំទី4នៃសាកលវិទ្យាល័យ Stanford ផ្នែកជីវវិទ្យាដែលជាអ្នករៀបចំកិច្ចពិភាក្សានេះបានប្រាប់អាស៊ីសេរីថាគោលបំណងសំខាន់នៃកិច្ចពិភាក្សានេះគឺដើម្បីបង្ហាញពីវប្បធម៌និងអរិយធម៌ខ្មែរព្រមទាំងរំលឹកឡើងវិញនៅសោកនាដកម្មក្នុងជំនាន់ខ្មែរក្រហមជាពិសេសការកសាងជីវិតថ្មីរបស់ពលរដ្ឋខ្មែរជាច្រើននៅលើទឹកដីសហរដ្ឋអាមេរិកក្រោយដែលពួកគាត់រស់រានមានជីវិតពីរបបវាលពិឃាតនេះ
អ្នកនិពន្ធសិភើមុនដំបងខ្មែរក្រហមសម្រាប់ឪពុកខ្ញុំអ្នកស្រីអ៊ុងលួងនឹងមកចូលរួមជាវាគ្មិនក្នុងកិច្ចពិភាក្សានេះកញ្ញាសារ៉ាសង្ឃឹមថានឹងមានអ្នកចូលរួមយ៉ាងតិចជាង400នាក់ក្នុងនោះរាប់ទាំងនិស្សិតនិងប្រជាពលរដ្ឋខ្មែរដែលរស់នៅយ៉ាងច្រើនក្នុងរដ្ឋមួយនេះផងសិភើមុនដំបងខ្មែរក្រហមសម្រាប់ឪពុកខ្ញុំគឺជាខ្សែភាពយន្តអន្តរជាតិខ្នាតធំដែលបានដឹកនាំដោយតារាល្បីល្បាញមួយរូបគឺអ្នកស្រី Angelina Jolie ខ្សែភាពយន្តនេះរៀបរាប់ពីសោកនាដកម្មរបស់អ្នកនិពន្ធគឺអ្នកស្រីអ៊ុងលួងដែលត្រូវបានខ្មែរក្រហមយកឪពុកគាត់ទៅសម្លាប់ខ្សែភាពយន្តនេះទទួលបានជោគជ័យជាខ្លាំងក្រោយដែលបានចាក់បញ្ចាំងតាមរយៈក្រុមហ៊ុន Netflix កាលពីខែកញ្ញាឆ្នាំ2017កន្លងមកបានលោកអ្នកនាងជាទីមេត្រីសកម្មជនដែលរងការគំរាមកំហែងដល់អាយុជីវិតពីអាជ្ញាធរឃុំជំនាប់នៅថ្ងៃទី4មេសានេះបានត្រឡប់ទៅផ្ទះរបស់គាត់វិញនៅស្រុកថ្មបាំងខេត្តកោះកុងដើម្បីទៅបំភ្លឺនៅចំពោះមុខសមត្ថកិច្ចអំពីករណីគំរាមសម្លាប់លោកវ៉ែនអែតប្រាប់អាស៊ីសេរីថាសមត្ថកិច្ចស្រុកថ្មបាំងបានតាក់ទងទៅរូបលោកដើម្បីឲ្យទៅឆ្លើយបំភ្លឺនៅអធិការដ្ឋាននគរបាលស្រុកលើពាក្យបណ្ដឹងដែលលោកបានប្តឹងជំទប់ទី1មកពីគណៈបកកណ្ដាលអំណាចនៅឃុំជំនាប់គឺលោកទិលច័ន្ទអំពីការគំរាមកំហែងរូបលោកដល់អាយុជីវិតលោកបញ្ជាក់ថាលោកនឹងទៅបំភ្លឺនៅអធិការដ្ឋាននគរបាលស្រុកថ្មបាំងនៅថ្ងៃទី5ឧសភាក្រោយពេលដែលលោកវិលត្រឡប់ទៅដល់ផ្ទះជាមុនសិនលោកវ៉ែនអែតគឺជាសកម្មជនបរិស្ថានជាសមាជិកគណៈកម្មការសហគមន៍ជនជាតិដើមភាគតិចផងជើងភាគតិចជើងនៅតំបន់អរ៉ែងនិងធ្លាប់ជាសកម្មជននយោបាយគណៈបកសង្គ្រោះជាតិមន្ត្រីប្រឹក្សាច្បាប់គម្រោងពន្ធនាគារនៃអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហ៊ូអ៊ីនដែលបានតាមដានករណីនេះរកឃើញថាលោកវ៉ែនអែតពិតជារងការរើសអើងនិងការគំរាមកំហែងដល់អាយុជីវិតដោយសារតែជាសកម្មជនបរិស្ថាននិងជាមន្ត្រីបកប្រឆាំងបើលោកនេះជាទីមេត្រីជុំវិញបញ្ហាបរិស្ថាននេះដែរសកម្មជនបរិស្ថានមួយរូបទៀតសម្ដែងក្តីបារម្ភពីការបាត់បង់កោះខ្មែរទៅក្រុមហ៊ុនបរទេសសហការប្រជុំនោះគឺជាស្ថាបនិកអង្គការមេដាធម្មជាតិលោក Alejandro Gonzalez Davidson លោកអះអាងថាកោះដែលរបបលោកហ៊ុនសែនបានសម្បទានទៅក្រុមហ៊ុនឯកជនជាច្រើនមានកោះស្មាច់កោះឆាន់កោះស្ដាច់កោះខ្មោចនិងកោះមួយចំនួនទៀតបាទដើម្បីឲ្យបានដឹងច្បាស់អំពីរឿងនេះយើងនឹងមានការសម្ភាសន៍ផ្ទាល់តាមប្រព័ន្ធវីដេអូ Skype ជាមួយលោក Alejandro Gonzalez Davidson ផ្ទាល់តែម្ដងជម្រាបសួរ Alex បាទជម្រាបសួរបងបាទបាទលោកបានរៀបរាប់កោះច្រើនណាស់ដែលថាបានលក់ទៅឲ្យក្រុមហ៊ុនឯកជនតើអាចរៀបរាប់បានថែមទៀតទេមានកោះស្អីខ្លះទៀតដែរក្រៅពីអ្វីដែលខ្ញុំបានរៀបរាប់នេះបាទមានកោះដូចជាកោះស្ដាច់កោះខ្មោចកោះតតឹងកោះអណ្ដើកកោះគ្រួសារហើយមានកោះដំឡូងហើយកោះមួយចំនួនដូចជាកោះម្នាស់និងកោះកោះអំពិលហ្នឹងដូចជាល្បីខ្លះខ្លះព្រោះចាប់បានមានភ្ញៀវទេសចរទៅខ្លះខ្លះដែរបាទនៅស្រុកគិរីសាគរខេត្តកោះកុងបាទបាទតាមដែលលោកស្រាវជ្រាវតើការដែលលក់កោះនោះឬមួយក៏ជួលកោះនោះទៅឲ្យក្រុមហ៊ុននោះតើក្រុមហ៊ុនទាំងអស់នឹងជាក្រុមហ៊ុនបរទេសឬមួយជាក្រុមហ៊ុនរបស់ខ្មែរតើប៉ុន្តែវាជាក្រុមហ៊ុនភាគច្រើនជាក្រុមហ៊ុនខ្មោចដែរជាក្រុមហ៊ុនដែលសម្បីតាគេហៅតំព័រឬក៏ព័ត៌មានលម្អិតនៅក្នុង Facebook ឬក៏នៅក្នុង Internet ដូចអត់មានទេបាទហើយដូចជាអ្នកដែលចូលឈ្មោះនៅដែលនៅពីក្រោយដែលសម្បទានដែលគេលក់នៅតាមកោះទូចទូចហ្នឹងយើយងតាមច្បាប់ដូចជាអ្នកដែលកាន់គេហៅថាភាគហ៊ុន 51% គឺខ្មែរហើយ 49% យើងឃើញថាបរទេសមានជនជាតិអង់គ្លេសជាដើមមានជនជាតិអាមេរិកអត់នឹងឡាក់បាទបាទលោកអាលិចលោកអាលិចមិននៅក្នុងប្រទេសកម្ពុជាផងតើធ្វើម៉េចដើម្បីឲ្យបានស្រាវជ្រាវដឹងអំពីការដែលរដ្ឋាភិបាលលក់ឬជួលកោះនេះទៅឲ្យក្រុមហ៊ុនទាំងអស់នោះតាមបន្តមុននឹងខ្ញុំត្រូវបានបណ្ឌិញនៅក្នុងខែ2ឆ្នាំ2015ខ្ញុំបានបង្កើតមិត្តភាពខ្លះៗជាមួយនឹងមន្ត្រីនៅក្នុងខេត្តកោះកុងហ្នឹងអាជ្ញាធរខេត្តកោះកុងហើយក៏គេបានថែរក្សាទំនាក់ទំនងជាមួយខ្ញុំហើយប្រមាណមន្ត្រីនឹងមន្ត្រីរដ្ឋាភិបាលតែម្ដងឬមួយមន្ត្រីអង្គការសង្គមស៊ីវិល
មិនមែនទេបើធ្វើការនៅក្នុងរដ្ឋាភិបាលមានមកពីក្រសួងផងហើយមកពីនាយកដ្ឋានមួយចំនួនដែលខ្ញុំអត់អាចបញ្ចេញឈ្មោះបានទេណាប៉ុន្តែមានមន្ត្រីរដ្ឋាភិបាលខ្លះនៅគប់ខិតជាមួយអាឡិចនៅឡើយគប់ខិតក្នុងគោលបំណងល្អបងបាទមិនគប់ខ្ញុំយល់ខ្ញុំយល់ខ្ញុំយល់បាទអញ្ចឹងស្តីអាស៊ីសេរីដែរយើងជួនកាលបានទទួលព័ត៌មានពីអស់លោកទាំងអស់នោះដែរបាទសូមជឿនបន្តទៀតចា៎បាទបាទខ្ញុំជឿថាមានមន្ត្រីនៅក្នុងជួររដ្ឋាភិបាលមួយចំនួនដែលយល់ថានៅពេលដែលអភិវឌ្ឍប្រទេសដោយអត់មានដំណាភាពអត់មានកណ្ដីភាពអាហ្នឹងគឺអត់មានប្រយោជន៍ដល់ប្រទេសជាតិណាបាទហើយប្រហែលខែមុនហ្នឹងដូចជាមានម្នាក់ដែលផ្ញើឯកសារដែលកំពុងតែផ្សាយតតាមវិទ្យុអស៊ីសេរីហ្នឹងហើយឯកសារហ្នឹងគឺឯកសារសំខាន់ដោយសារវាបញ្ជាក់អំពីឈ្មោះក្រុមហ៊ុនដែលបានទទួលដីសម្បត្តិដោយអាកំបាំងដោយប្រជាជនខ្មែរមិនដឹងហើយលូឲ្យក្រុមហ៊ុនឈ្មោះអីក្រងនឹងធ្វើអីគេប្រហែលដូចជា99ឆ្នាំលក្ខណៈអញ្ចឹងទៅបាទបាទអាឡិចមានប្រសាសន៍ថានៅពេលដែលខ្ញុំសួរថាតើក្រុមហ៊ុននោះក្រុមហ៊ុនខ្មែរឬក្រុមហ៊ុនបរទេសអាឡិចឆ្លើយថាជាក្រុមហ៊ុនខ្មោចបញ្ជាក់ឡើងវិញមើលស្អីទៅខ្ញុំនៅមិនទាន់យល់មានន័យថាក្រុមហ៊ុននឹងតប៉ុតមែនជាក្រុមហ៊ុនដូចកាល់តិចឬក៏ក្រុមហ៊ុនដូច Samsung ឬក៏ Apple ទេវាជាក្រុមហ៊ុនមួយដែលបើសិនជាយើងស្រាវជ្រាវតាមអ៊ីនធឺណិតឬក៏យើងឃើញយើងជិះម៉ូតូនៅភ្នំពេញរទីស្នាការវាអត់ឃើញទេវាអត់មែនជាក្រុមហ៊ុនដែលប៉ិតប្រកបនឹងគាត់តែជាឈ្មោះមួយនៅលើឯកសារនៅលើក្រដាស់បាទហើយចុះតាមពិតអ្នកណាទៅវិញបើអញ្ចឹងបើសិនមានឈ្មោះទៅលើឯកសារអ្នកណាដែលជាអ្នកម្ចាស់ក្រុមហ៊ុននឹងយកទៅអភិវឌ្ឍ99ឆ្នាំអីជាដើមមានឈ្មោះមួយដែលខ្ញុំចាំពូដូចជាធ្លាប់ឆ្លងកាត់អតីតរដ្ឋមន្ត្រីក្រសួងទេសចរសម័យហ៊ុនសែនពេជ្រឈ្មោះឡាយប្រហោះដែលដូចជាមានឈ្មោះនៅក្នុងឯកសារមួយចំនួនតកតននឹងកោះអំពិលអង្គរអំពិលមានកោះទួយសំទោសមានកោះ3កោះអំពិលទួយកោះអំពិលកដាលនិងកោះអំពិលធំក្រៅពីនេះសិតតែឈ្មោះដែលខ្ញុំដូចជាមិនសូវស្គាល់មិនដែលឮទេមិនដឹងថាឈ្មោះពិតឬអត់ទេប៉ុន្តែអ្វីដែលជាស្ដេចអ្វីដែលសំខាន់បំផុតហ្នឹងគឺយោងតាមការស្រាវជ្រាវរបស់យើងប្រហែលអាទិត្យមុនហ្នឹងឃើញថាកោះទាំងអស់ហ្នឹងគឺអត់មានអភិវឌ្ឍទេអត់បានអភិវឌ្ឍទេអញ្ចឹងពេលណាដែលយើងទទួលសម្បទានពីរដ្ឋាភិបាលដើម្បីអភិវឌ្ឍឲ្យបើសិនជាយើងមិនទូអីទាំងអស់យោងតាមច្បាប់ពាក់ព័ន្ធដូចជាយោងតាមអនុក្រឹត្យស្ដីពីដីសម្បទានសេដ្ឋកិច្ចត្រូវតែនិរកតចោលបន្ទាប់ពីមួយឆ្នាំបាទឥឡូវឃើញថាជាង4ឆ្នាំរួចទៅហើយនឹងអញ្ចឹងដីសម្បត្តិហ្នឹងគឺត្រូវតែលុបចោលហើយត្រូវតែបកគោលឲ្យរត់វិញបាទបើគេបានមានកងត្រាពីរដ្ឋាភិបាលហើយហើយមិនយកទៅអភិវឌ្ឍហ្នឹងតើគោលបំណងរបស់គេតាមដែលលោកអាឡិចស្រាវជ្រាវហ្នឹងតើយកទៅធ្វើអីយកទៅទុកចោលដើម្បីឲ្យហាំងឆេងវាឡើងឬមួយក៏យ៉ាងម៉េចទៅវិញខ្ញុំជឿថាប្រកាសថាអត់ទទួលដីសម្បត្តិដើម្បីអភិវឌ្ឍជាក់ស្ដែងទេព្រោះអីកោះខ្លះទៅជាទទួលសិទ្ធិអភិវឌ្ឍតាំងពីឆ្នាំ2012ហើយរហូតដល់ឥឡូវហ្នឹង76ឆ្នាំអត់ទាន់ធ្វើអីទាំងអស់ហើយខ្ញុំឃើញដូចជាកោះ2នៅក្នុងខេត្តនៅក្នុងស្រុកគិរីសាគរខេត្តកោះកុងហ្នឹងដែលកំពុងតែប្រកាសបើកចំហលក់តតាមអ៊ីនធឺណិតភាសាអង់គ្លេសថា Cambodian Island for sale មានន័យថាកោះរបស់កម្ពុជាសម្រាប់លក់ហើយអ្នកដែលនៅពីក្រោយការលក់ហ្នឹងគឺអ្នកដែលបានទទួលសម្បត្តិពីរដ្ឋាភិបាលបាទអញ្ចឹងវាអត់មានគោលបំណងអភិវឌ្ឍជាក់ស្ដែងអភិវឌ្ឍខ្លួនឯងទេអាហ្នឹងគាត់តែចង់លក់តឯងបាទបាទថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថានឹងទៀមទាយកកោះ30នឹងមកវិញតើអាឡិចដែរបានឮអំពីការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេហើយមានយោបល់បែបណាដែរដូចជាស្ដាប់តាពេលដែលគាត់ដូចជាទៅសម្ពោធកោះនៅណានៅកោះដូចជាកោះរងនៅខេត្តព្រះសីហនុហ្នឹងប៉ុន្តែខ្ញុំស្ដាប់គាត់និយាយគាត់ដូចជានិយាយថាកន្លែងណាដែលមិនទាន់បានអភិវឌ្ឍរដ្ឋាភិបាលត្រូវតែលុបចោលនៅកិច្ចសន្យាឬក៏ដីសម្បទានប៉ុន្តែមិនមែនដើម្បីបកលរដ្ឋមិនមែនដើម្បីបកលកោះនឹងជូនឲ្យរដ្ឋឬក៏មិនមែនដើម្បីប្រយោជន៍របស់ប្រជាជនខ្មែរទាំងអស់ទេគឺដើម្បីលួតតដដែលហ្នឹងអាហ្នឹងអ្វីដែលគាត់បាននិយាយហ្នឹងមានន័យថាក្រុមហ៊ុនដែលបានទទួលដីសម្បត្តិដើម្បីអភិវឌ្ឍបើសិនជាមិនអភិវឌ្ឍលុបចោលដើម្បីរកក្រុមហ៊ុនណាមួយដែលអាចអភិវឌ្ឍបានហើយរឿងអភិវឌ្ឍហ្នឹងបើយើងឃើញគម្រោងរបស់គេដែលចង់ធ្វើហ្នឹងមិនមែនអភិវឌ្ឍដើម្បីឲ្យប្រជាជនខ្មែរជាពិសេសយុវជនទៅលេងហ្នឹងគឺអភិវឌ្ឍបែបកោះឯកជនដើម្បីឲ្យអ្នកមានលុយកំពូលហ្នឹងទៅលេងហ្នឹងមកយកសិតតែ1,000-2,000ដុល្លារហ្នឹងដ
ដូចយើងឃើញនៅកោះសង្សារនៅខេត្តព្រះសីហនុបាទបាទតើមានការខុសទាស់អីទៅបើសិនជាមានការអភិវឌ្ឍនៅលើកោះហើយដើម្បីតាក់ទាញភ្ញៀវទេសចរដែលមានលុយច្រើនដោយអាលិចមានប្រសាសន៍មិញនឹងគ្រាន់នៅអូតែលមួយយប់ជាង1000អីហ្នឹងអាហ្នឹងមិននាំផលប្រយោជន៍ដល់ជាតិទុកកោះនឹងទំនេរធ្វើអីហេតុអីក៏អាលិចហាក់ដូចជាខ្វល់ខ្វាយម្ល៉េះខ្ញុំគិតថាទី1ដោយបញ្ហាតាក់ទងនឹងខ្សាច់ដោយបញ្ហាតាក់ទងនឹងរ៉ែមាសជាដើមនឹងគឺអត់មានតម្លាភាពអត់មានកណីភាពតតិសោះអញ្ចឹងយើងមិនដឹងថាក្រុមហ៊ុនដែលកំពុងតែអភិវឌ្ឍកោះទូចទូចនៅខេត្តកំពតឬក៏នៅខេត្តព្រះសីហនុបងលុយប្រមាណទុយសាឬក៏ប៉ុនបងលុយប្រមាណយើងអត់ដឹងទាំងអស់អញ្ចឹងអារឿងដែលថាកោះហ្នឹងគឺនាំឲ្យប៉ុលមាននាំឲ្យមានផលប្រយោជន៍ដល់ប្រទេសជាតិអាហ្នឹងយើងអត់ដឹងទេអាហ្នឹងទី1ចំណុចទី2យើងមិនចំទាស់តកតងតនឹងការអភិវឌ្ឍកោះនៅខេត្តកោះកុងហ្នឹងនៅស្រុកគិរីសាគរព្រោះវាជាគេហៅថាកោះដែលស្អាតមែនតើហ្នឹងដែលទ្រាប់ឈ្នះរង្វាន់ប្រមាណដងហ្នឹងប៉ុន្តែតួយ៉ាងណាឲ្យការអភិវឌ្ឍហ្នឹងគឺប្រជាជនខ្មែរទាំងអស់មិនតែអ្នកដែលមានលុយកំពូលហ្នឹងមានឱកាសទៅលេងហើយយើងឃើញដូចជាកោះមួយចំនួនដូចជាកោះសង្សារជាដើមឬក៏កោះអំពិលនៅស្រុកគិរីសាគរហ្នឹងដែលកំពុងតែអភិវឌ្ឍខ្លះខ្លះហើយនឹងគាត់ទៅជាចាប់ដើមមិនអនុញ្ញាតឲ្យប្រជាជនខ្មែរទៅលេងទេមានតែបរទេសហើយជាពិសេសបរទេសអ្នកមានលុយកំពូលដែលបានទៅលេងទេហើយបើយើងមើលជំនវិញខ្លួនដូចជាប្រទេសហ្វីលីពីនឬក៏ប្រទេសថៃទ្រាប់មានបបពិសោធន៍បែបអញ្ចឹងយូរហើយ30 40ឆ្នាំហើយឥឡូវចាប់ដើមនៅឃើញថាកោះទូចទូចដែលមានទេសភាពស្អាតនឹងគឺខ្លះត្រូវតែអភិវឌ្ឍបែបដោយនិរន្តរភាពឬក៏បើសិនជាកោះហ្នឹងមានផ្កាថ្មមានសត្វដូចជាឆ្លាមឬក៏បលែនឬក៏ផ្សោតហ្នឹងគឺមិនគួរអភិវឌ្ឍទេគួរថែរក្សាឬក៏គួរអភិរក្សជាឧទ្យានជាតិហើយភ្ញៀវដែលចង់ទៅលេងហ្នឹងគួរតែលេងបែបដោយមិនប៉ះពាល់ទេមិនគួរតែអភិវឌ្ឍបែបបំផ្លាញដោយ resort មួយយប់1000 2000ដុល្លារបាទអាហ្នឹងយើងឃើញពីទូទាំងពិភពលោកកំពុងតែធ្វើអញ្ចឹងរួចទៅហើយបាទបាទអាលិចហើយបើក្នុងករណីនេះតើគួរនឹងធ្វើបែបណាតទៅទៀតទៅក្រៅតែពីសម្ភារជាមួយអាស៊ីសេរីហើយឲ្យប្រជាពលរដ្ឋអ្នកតាមដាននឹងស្ដាប់ដឹងធូរមានកោះមួយចំនួននឹងគឺថាគេក្រុមហ៊ុនឯកជនទិញយកទៅអ្នកខ្លះក៏ទិញយកទៅសម្រាប់គ្រាន់តែលក់បន្តចាំហាងឆេងឡើងលក់បន្តអ្នកខ្លះទៀតក៏យកទៅអភិវឌ្ឍសម្រាប់តែភ្ញៀវទេសចរដែលមានលុយមហាសាលនឹងទៅស្នាក់នៅទៅលេងអីជាដើមនឹងក្រៅតែពីប្រាប់អាស៊ីសេរីតាមរយៈអាស៊ីសេរីដល់ប្រជាពលរដ្ឋនឹងតើគួរធ្វើអីទៀតដើម្បីឲ្យមានការអភិវឌ្ឍប្រកបដោយតម្លាភាពអាចការពារបរិស្ថានបានហើយអាចដល់ជាប្រយោជន៍របស់ប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ស្រុកខ្ញុំថាជំហានទី1គឺបន្ទាប់ពីបានដឹងឮបន្ទាប់ពីចាប់ដំណស្គាល់កោះនៅគិរីសាគរដែលជាកោះស្អាតបំផុតខ្ញុំថាស្អាតជាងនៅខេត្តផ្សេងទៀតនឹងគឺក្រៅពីស្គាល់គួរតែចាប់ដើមរកឱកាសដើម្បីទៅលេងផងតំបន់ផ្លូវចេញចូលវាមិនទៅប្រហែលអីប្រហែលទេអាចមានអាចទัวដំណើរពីផ្លូវជាតិលេខ48ទៅពោជប៉ុនហើយបន្តមកក៏អាចជួលទូកឬក៏ជួលលបដើម្បីទៅលេងខ្លួនឯងផងហើយខ្ញុំជឿថានៅពេលដែលប្រជាជនខ្មែរទៅលេងច្រើនខ្ញុំជឿថាអាជ្ញាធរប្រប៉ាក់នឹងគប់កឹកគ្នាដើម្បីលក់កោះហ្នឹងឬក៏ដើម្បីបំផ្លាញទេហើយខ្ញុំសូមអំពាវនាវគឺបើសិនជាចាប់បានមានភ្ញៀវទេសចរច្រើនទៅលេងកោះទូចទូចហ្នឹងឬក៏ទៅមើលផ្កាថ្មហ្នឹងគួរតែប្រុងប្រយ័ត្នខ្លះខ្លះដែរព្រោះកោះហ្នឹងវាជាកន្លែងមួយដែលងាយរងគ្រោះបាទជាកន្លែងដែលមានដូចជាផ្កាថ្មឬក៏មានមច្ឆាជាតិដែលកម្រអញ្ចឹងយើងមិនគួរទៅលេងបែបចោលសម្រាមទពីទពីឬក៏មិនគួរតែលេងបែបជ្រុលយើងគួរតែប្រុងប្រយ័ត្នដែរហើយតែប៉ុន្តែអានឹងវាជាទូនាទីរបស់រដ្ឋាភិបាលជាពិសេសក្រសួងទេសចរដែលនិងក្រសួងបរិស្ថានដែលត្រូវតែមានទូនាទីថែរក្សានិងតួយ៉ាងណាក៏មកឲ្យកោះនឹងត្រូវបានបំផ្លាញប៉ុន្តែដោយអកុសលឃើញថាពជាជាតិបទុមសាគរដែលនៅក្បែរក្បែរកោះនឹងគឺដូចជាក្រសួងបរិស្ថាននិងក្រសួងទេសចរដូចជាអត់ហ៊ាននិយាយមួយម៉ាត់នៅពេលដែលរដ្ឋាភិបាលបានសម្បទានលោកឲ្យក្រុមហ៊ុនឯកជនអញ្ចឹងខ្ញុំអត់សូវមានសង្ឃឹមទេសង្ឃឹមតែលើកម្មជនជួយតាមដានផងជួយថតពីទេសភាពស្អាតស្អាតហើយអំពាវនាវឲ្យទេសចរខ្មែរជាពិសេសយុវជនទៅលេងដើម្បីការពារបាទ
ឥឡូវរៀបរាប់មកនេះធ្វើឲ្យខ្ញុំចង់ទៅលេងដែរការពិតថ្ងៃណាមួយខ្ញុំនឹងមានឱកាសទៅលេងជាមួយអាលិចម្ដងបាទហ្នឹងហើយអនុសាសន៍របស់អាលិចថាដើម្បីជួយទប់ស្កាត់ដើម្បីកុំឲ្យគេជិះសេះលេងដៃបានក្នុងករណីនេះកុំឲ្យរដ្ឋាភិបាលជិះសេះលេងដៃបានយកកោះដែលជាស្ទ្របសម្បត្តិរបស់ប្រជាពលរដ្ឋខ្មែរទូទៅរបស់ប្រជាជាតិខ្មែរហ្នឹងគឺនាំគ្នាទៅឃើញនាំគ្នាទៅថតរូបនាំគ្នាទៅបង្ហាញវត្តមាននៅទីនោះឲ្យដឹងថាមិនមែនជាសម្បត្តិឯកជនរបស់អ្នកឯងយកទៅធ្វើអីបានស្រេចនឹងចិត្តទេមិនចឹងអាលិចបាទឯងតែប៉ុន្តែនៅក្បែរក្បែរកោះហ្នឹងក៏មានផ្លាកមួយដែលខ្ញុំឃើញប្រហែលដងហ្នឹងដែលរបស់ក្រសួងបរិស្ថានដែលនិយាយថាកន្លែងនេះវាជាទ្រព្យសម្បត្តិរបស់រដ្ឋដែលមិនអាចលក់ឲ្យក្រុមហ៊ុនឯកជនបាននោះទេអាហ្នឹងជាគោលការណ៍របស់រដ្ឋាភិបាលហើយក៏ជាអ្វីដែលចាញ់នៅក្នុងរដ្ឋធម្មនុញ្ញហ្នឹងអញ្ចឹងនៅពេលដែលរដ្ឋាភិបាលខុបខិតគ្នាដោយអកំបាំងដោយលួចលាក់ដើម្បីលួចកោះទូចទូចឲ្យក្រុមហ៊ុនឯកជនអាហ្នឹងខុសច្បាប់ម្តងហើយបន្តពីអត់អភិវឌ្ឍជាងមករយៈពេល12ខែក៏ត្រូវតែប្រកុលទៅរដ្ឋវិញអាហ្នឹងជារឿងមួយដែលអាចថាខុសច្បាប់ពីរតង់ទេហើយជាស្ដែងយើងឃើញថានៅអរ៉ែងបន្ទាប់ពីខ្ញុំត្រូវបានបណ្ដេញបន្ទាប់ពីរដ្ឋាភិបាលថាអត់មានវិរិយគីសនីឃើញយុវជននិងប្រជាជនខ្មែរចាប់បានទៅលេងអរ៉ែងច្រើនអាហ្នឹងវាជាវិធីសាស្ត្រមួយដោយអហិង្សាដោយអត់មានហានិភ័យដោយអត់ប្រឈមដើម្បីទប់ទល់កុំឲ្យក្រុមហ៊ុនចិនឬក៏អ្នកខូចនឹងទៅបំផ្លាញតំបន់អរ៉ែងចឹងគួរតែរៀបតបាត់ចាប់បានទួលទៅសកម្មភាពដូចគ្នាតែនៅស្រុកគិរីសាគរខេត្តកោះកុងដើម្បីថែរក្សាឲ្យបានបាទអរគុណក្នុងអាលិចនិយាយខ្មែរណាសុទ្ធតែខុសច្បាប់ពីតង់ខុសច្បាប់មកតង់ខុសច្បាប់ពីតង់អរគុណអាលិចច្រើនឥឡូវឈប់និយាយពីរឿងបរិស្ថានងាកមករឿងបញ្ហានយោបាយបន្តិចទៅចុះអាលិចប្រកាសជាតាមដានស្ថានភាពនយោបាយនៅប្រទេសកម្ពុជាការបោះឆ្នោតនឹងមកដល់ហើយហើយតាមពិតនឹងការចុះបញ្ជីគណៈបកនយោបាយនិងបេក្ខជនដើម្បីចូលរួមប្រគួតប្រជែងការបោះឆ្នោតនៅថ្ងៃទី29កក្កដានឹងបានចូលដល់ថ្ងៃទី5ហើយទន្ទឹមនឹងគណៈបកមួយចំនួនថានឹងចូលរួមការបោះឆ្នោតដើម្បីផ្តល់ឱកាសឲ្យប្រជាពលរដ្ឋដើម្បីបញ្ចេញមតិយោបល់របស់ខ្លួនថាតើគ្រប់គ្រងរដ្ឋាភិបាលនោះឬមួយក៏មិនគ្រប់គ្រងទេទន្ទឹមនឹងគណៈបកខាងទៀមទាថានឹងចូលរួមការបោះឆ្នោតដែរហើយបើសិនជាខ្លួនមិនបានចូលរួមការបោះឆ្នោតដែរទាំងគណៈបកនយោបាយដតីទៀតទាំងប្រជាពលរដ្ឋនឹងមិនគួរទៅបោះឆ្នោតដើម្បីប្រគប់កិច្ចឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើរអួតអាងថាការបោះឆ្នោតនឹងគឺវាត្រឹមត្រូវវាមានការចូលរួមពីគណៈបកដតីទៀតអីជាដើមតើអាលិចយល់ឃើញបែបណាដែរចំពោះស្ថានភាពនយោបាយនៅប្រទេសកម្ពុជានៅមុនពេលបោះឆ្នោតនេះខ្ញុំឃើញថាបើសិនជាខ្ញុំមានសញ្ជាតិខ្មែរហើយបើសិនជាខ្ញុំមានសិទ្ធិបោះឆ្នោតខ្ញុំប្រកាសថាពហិការទាំងស្រុងឯងខ្ញុំអត់ចូលរួមព្រោះយើងឃើញថាគណៈបកប្រឆាំងដែលមានអ្នកគ្រប់គ្រងរហូតដល់រាប់លានអ្នកហ្នឹងគឺគេបានលុបចោលគេមិនអនុញ្ញាតឲ្យចូលរួមផងហើយមិនត្រឹមគណៈបកសង្គមជាតិទេគឺមានអ្នកនយោបាយជាង100អ្នកដែលគេថាមិនឲ្យមិនអនុញ្ញាតឲ្យតួនយោបាយអញ្ចឹងខ្ញុំថាបើសិនជាបោះឆ្នោតឬក៏បង្កើតគណៈបកមួយដើម្បីចូលរួមខ្ញុំថាអានេះវាអត់មានជួយដល់ប្រទេសជាតិហើយអត់មានជួយលើកស្ទួយដល់ប្រជាធិបតេយ្យអាហ្នឹងមានតែដូចជាផ្តល់ឱកាសឲ្យរបបប្រជាការរបស់លោកហ៊ុនសែនបន្តអំណាចតទៅមុខទៀតហើយនៅពេលដែលរបបប្រជាការរបស់ហ៊ុនសែនបន្តអំណាចវាផ្តល់ឱកាសឲ្យបំផ្លាញទន្ទ្រានធម្មជាតិទាំងស្រុងឯងចឹងខ្ញុំក្នុងនាមជាប្រជាពលរដ្ឋក្នុងនាមជាម្នាក់ដែលឆ្លាញ់ប្រទេសកម្ពុជាក៏ដូចជាអ្នកដែលឆ្លាញ់បរិស្ថានខ្ញុំថារបបប្រជាការរបស់ហ៊ុនសែនការអំណាចកាន់តែយូរគឺហិនហោចកាន់តែខ្លាំងបាទបាទអរគុណអាលិចសូមជម្រាបលាតែត្រឹមនេះហើយឲ្យ have a good weekend ចុងសប្តាហ៍នេះឲ្យបានមានសេចក្តីសុខបាទសូមអរគុណសូមជម្រាបលាអរគុណទេបាទជម្រាបលាអរគុណបាទបលូននេះជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងទេសនាសំរងព័ត៌មានសំខេបសំខាន់សំខាន់ប្រចាំសប្តាហ៍ដែលរៀបរៀងជូនដោយលោកជាតិចំណានដូចតទៅសួស្តីលោកនាងជាទីមេត្រីព្រឹត្តិការណ៍សំខាន់សំខាន់ប្រចាំសប្តាហ៍នេះរួមមានសេចក្តីប្រកាសព័ត៌មានរបស់មន្ត្រីសិទ្ធិមនុស្សអង្គការសហប្រជាជាតិអ្នកស្រីរ៉ូណាស្មីតកាលពីថ្ងៃច័ន្ទទាមទារឲ្យរបបលោកហ៊ុនសែនប្រញាប់រកដំណោះស្រាយនយោបាយជាបន្ទាន់មួយដើម្បីអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមក្នុងការបោះឆ្នោតជាតិខាងមុខបើមិនដូច្នោះទេការបោះឆ្នោតជាតិនោះនឹងចាត់ទុកថាជាការបោះឆ្នោតក្លែងក្លាយអ្នកស្រីសង្កត់ធ្ងន់ថាគ្មានការបោះឆ្នោតណាមួយអាចចាត់ទុកថាជាការត្រឹមត្រូវបានឡើយប្រសិនបើគណៈបកប្រឆាំងដ៏ធំតែមួយគត់ត្រូវបានគេហាមឃាត់មិនឲ្យចូលរួមក្នុងការបោះឆ្នោតអ្នកស្រីរ៉ូដាស្មីតរំលឹកលោកហ៊ុនសែនថាដើម្បីធានាឲ្យបាននូវការគោរពគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកគឺតរតែគោរពសិទ្ធិប្រជាពលរដ្ឋក្នុងការចូលរួមជីវភាពនយោបាយ
ហើយអ្នកកាន់អំណាចសប្តាហ៍ថ្ងៃនៅមានឱកាសចុងក្រោយដើម្បីពិចារណាឡើងវិញនៅចំណាត់ការរបស់ខ្លួនដោយប្រញាប់ដោះលែងមេដឹកនាំគណៈបកប្រឆាំងនិងលុបចោលបំរាមដែលហាមសិទ្ធិនយោបាយរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិហើយត្រូវតែងាកមកផ្លូវតាមគន្លងនៃរដ្ឋធម្មនុញ្ញដែលធានាឲ្យមានការបោះឆ្នោតមួយប្រព្រឹត្តដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ពលគឺត្រូវធានាយ៉ាងណាឲ្យគណៈបកនយោបាយទាំងអស់មានសិទ្ធិនិងសេរីភាពក្នុងការចូលរួមប្រកួតប្រជែងដោយស្មើភាពបាទលោកអ្នកនាងជាទីមេត្រីមន្ត្រីរបបក្រុងភ្នំពេញនិងអ្នកនាំពាក្យកោជបនាំគ្នាថ្កោលទោសលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិដែលអំពាវនាវឲ្យអ្នកគាំទ្រនាំគ្នាចែកខិត្តប័ណ្ណទៅពលរដ្ឋគប់ឲ្យនាំគ្នាទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅអាណត្តិទី6ដោយសារគ្មានវត្តមានគណៈបកសង្គ្រោះជាតិអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីនៃរបបក្រុងភ្នំពេញលោកផៃស៊ីផានសរសេរក្នុង Facebook របស់លោកកាលពីថ្ងៃទី2ខែឧសភាថាការអំពាវនាវរបស់លោកសំរងស៊ីគឺជាយុទ្ធនាការឧទាមយ៉ាងពិតប្រាកដនិងជាក់ស្ដែងដូចជាសម័យខ្មែរក្រហមដែលជាឧទាមក្នុងព្រៃធ្វើពហិការមិនចូលរួមការបោះឆ្នោតកាលពីឆ្នាំ1993លោកផៃស៊ីផានចោទសកម្មភាពអំពាវនាវរបស់លោកសំរងស៊ីថាជាការប្រឆាំងនិងបំផ្លាញភាពស្របច្បាប់របស់ស្ថាប័នប្រជាធិបតេយ្យនិងយន្តការរបស់រដ្ឋដែលកើតចេញពីជំរើសរបស់មហាជនចំណែកអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហុងវុធាថ្លែងប្រាប់សារព័ត៌មាននៅក្នុងស្រុកថាការអំពាវនាវរបស់លោកសំរងស៊ីនេះជាការប្រព្រឹត្តផ្ទុយពីច្បាប់បោះឆ្នោតលោកសំរងស៊ីកាលពីថ្ងៃទី1ខែឧសភាបានទទួលជាថ្មីម្ដងទៀតឲ្យអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនិងពលរដ្ឋទូទៅចែកខិត្តប័ណ្ណអំពាវនាវឲ្យអ្នកបោះឆ្នោតគុំទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខខិត្តប័ណ្ណដែលលោកសំរងស៊ីបង្ហោះលើទំព័រ Facebook របស់លោកថាពលរដ្ឋមានជម្រើស2គឺទី1មិនទៅបោះឆ្នោតគឺមានន័យថាគាំទ្រគណៈបកសង្គ្រោះជាតិក្នុងចិត្តហើយចង់ឲ្យគណៈបកនេះមកដឹកនាំប្រទេសដើម្បីការផ្លាស់ប្ដូរជីវវិជ្ជមានទី2គឺទៅបោះឆ្នោតទោះបីជាបោះឆ្នោតឲ្យគណៈបកណាក៏ដោយគឺគាំទ្រគណៈបកប្រជាជនកម្ពុជាហើយចង់ឲ្យគណៈបកនេះដឹកនាំប្រទេសតទៅទៀតដោយសពថ្ងៃអ្នកខ្លះមើលការបោះឆ្នោតថាទោះជាគ្មានការអំពាវនាវរបស់មេចលនាសង្គ្រោះជាតិក៏ពលរដ្ឋជាច្រើននឹងមិនទៅបោះឆ្នោតដែរព្រោះកជបបានខ្លាចជាស្ថាប័នខុសច្បាប់រួចទៅហើយបាទលោកអ្នកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញសារលិខិតលើកទឹកចិត្តឲ្យប្រព័ន្ធផ្សព្វផ្សាយក្លាហាននិយាយការពិតក្នុងសារលិខិតថ្ងៃទី2ឧសភាសម្រាប់ឱកាសទិវាសេរីភាពសារព័ត៌មានពិភពលោកថ្ងៃទី3ឧសភាលោកហ៊ុនសែនអះអាងថាសេរីភាពសារព័ត៌មាននៅកម្ពុជាទទួលបានការបោកទូលាយនិងរីកចម្រើនលូតលាស់យ៉ាងឆាប់រហ័សនិងសម្បូរបែបលោកបន្តថាបច្ចុប្បន្នមានអ្នកសារព័ត៌មានជាតិនិងបរទេសរហូតជាង 6,000 នាក់កំពុងបំពេញបេសកកម្មដោយសេរីដោយគ្មានការរឹតបន្តឹងលោកអះអាងបន្ថែមថារបបលោកជាសង្គមប្រជាធិបតេយ្យដែលត្រូវការប្រព័ន្ធផ្សព្វផ្សាយជាដៃគូមិនអាចខ្វះបាននិងអះអាងបន្ថែមថាសេរីភាពក្នុងការផ្សាយព័ត៌មានក្រោមការគ្រប់គ្រងរបស់លោកគឺបានគោរពយ៉ាងម៉ត់ចត់នៅគោលការណ៍សេរីភាពក្នុងការផ្សព្វផ្សាយដោយគ្មានការត្រួតពិនិត្យជាមុននោះឡើយម្យ៉ាងទៀតលោកថារបបលោកផ្ដោតសិទ្ធិឲ្យជនបរទេសធ្វើជាម្ចាស់ស្ថាប័នប្រព័ន្ធផ្សព្វផ្សាយព័ត៌មានទោះជាលោកហ៊ុនសែនអះអាងថារបបលោកពិតជាឲ្យតម្លៃលើវិស័យសារព័ត៌មានយ៉ាងណាក្តីកន្លងមកប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលហ៊ាននិយាយការពិតអំពីភាពអសកម្មអំពើពុករលួយការកាប់បំផ្លាញព្រៃឈើការរំលោភសិទ្ធិមនុស្សការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងការរឹបអូសដីធ្លីប្រជាពលរដ្ឋជាដើមសុទ្ធតែរងការធ្វើទុកបុកម្នេញឥតស្រាក់ស្រានរហូតបង្ខំចិត្តត្រូវបិទការិយាល័យទៀតផងចំណែកអ្នកហ៊ានបញ្ចេញមតិរិះគន់រដ្ឋាភិបាលក៏រងការគំរាមកំហែងនិងការចាប់ខ្លួនដាក់ពន្ធនាគារជាបន្តបន្ទាប់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR ចេញសេចក្តីថ្លែងការណ៍ថាឆ្នាំ 2017-2018 នេះសេរីភាពសារព័ត៌មាននៅកម្ពុជាកំពុងតែរឹតបន្តឹងខ្លាំងហើយអ្នកសារព័ត៌មានជាង60នាក់កំពុងជាប់បណ្តឹងនៅតុលាការនិងចាប់ខ្លួនដែលផ្ទុយពីគោលការណ៍ច្បាប់ជាតិនិងច្បាប់អន្តរជាតិមជ្ឈមណ្ឌលសិទ្ធិមនុស្សរកឃើញថារបបលោកហ៊ុនសែនបានបិទដាក់ទណ្ឌកម្មនិងផ្អាកស្ថាប័នសារព័ត៌មានឯករាជ្យមួយចំនួនដូចជាស្ថានីយវិទ្យុចំនួន32នៅ20ខេត្តក្រុងទូទាំងប្រទេសជាពិសេសការផ្សាយព័ត៌មានបន្តជាភាសាខ្មែរពីវិទ្យុអាស៊ីសេរីវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA និងវិទ្យុសម្លេងប្រជាធិបតេយ្យ VOD ការបិទកាសែត The Cambodia Daily បន្ទាប់ពីការទាមទារឲ្យបង់ពន្ធចំនួនជាង $600,000និងបិទគេហទំព័រនេះតាមអំពើចិត្តអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរី2នាក់គឺលោកយ៉ាងសុធារិននិងលោកអ៊ួនឈិនត្រូវបានចាប់ខ្លួនកាលពីខែវិច្ឆិកាឆ្នាំ2017ហើយបន្តគុំខ្លួនបណ្ដោះអាសន្នរហូតដល់បច្ចុប្បន្នដោយអ្នកទាំងពីរត្រូវរបបលោកហ៊ុនសែនចោទពីបទប្រកល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលធ្វើឲ្យប៉ះពាល់ដល់ការការពារជាតិពួកគេប្រឈមនឹងការជាប់ទោសពន្ធនាគារពី7ឆ្នាំទៅ15ឆ្នាំលើសពីនេះទៀត
អ្នកទាំងពីរត្រូវបានចោទប្រកាន់បន្ថែមពីបទផលិតនិងការតរូបភាពអាហភាសនៅក្នុងខែមីនាឆ្នាំ2018ដែលជាប់ពន្ធនាគាររហូតដល់មួយឆ្នាំរីឯរបាយការណ៍សេរីភាពសារព័ត៌មានពិភពលោកឆ្នាំ2018ក៏រកឃើញដែរថាសេរីភាពសារព័ត៌មាននៅកម្ពុជាក្នុងរបបលោកហ៊ុនសែនបានធ្លាក់ចំណាត់ថ្នាក់ខ្លាំងមិនធ្លាប់មានដោយសារការធ្វើទុកបុកម្នេញមកលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពក្នុងការបញ្ចេញមតិលោកអ្នកនាងទើបបានទស្សនាព័ត៌មានប្រចាំសប្តាហ៍ដែលរៀបរៀងដោយខ្ញុំបាទជាចំណានសូមអរគុណបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសួស្តី